គាត់ជាស្រស់ស្អាតណាស់មកមើលផ្ទះវិឡាដ៏ធំរបស់ម្ចាស់កម្មវិធី Miss Grand លោកណាវ៉ាត់វិញគួរឲ្យចាប់អារម្មណ៍ខ្លាំងនឹងគួរឲ្យកត់សរសើរបងប្អូនជាទីគ្រប់រອບអានចំពូផ្ទះដ៏ធំនិងស្រស់ស្អាតរបស់លោកណាវ៉ាត់ដែលជាស្ថាបនិក Miss Grand International ដែលកំពុងតែបង្កឲ្យមានការចាប់អារម្មណ៍មួយរយៈចុងក្រោយនេះក្រោយពេលដែលរូបលោកបាននៀបចំការប្រកួតបានយ៉ាងរលូនឥឡូវនេះរូបលោកក៏បានបញ្ជាក់ច្បាស់ច្បាស់ថា ជាម وئ ងនឹងផ្ទះវិឡាដ៏ស្រស់ស្អាតរបស់លោកហើយនៅក្នុងថ្ងៃអនាគតមនយូនោះទេនៅពេលដែលថ្ងៃខាងមុខជាប់ក្នុងការងារលោកនឹងជួន Miss Grand កម្ពុជាមកផ្ទះនិងមានទាំងក្រុមការងារមកតាមទីផងក្រោយពេលដែល Miss Grand របស់កម្ពុជាចរឡំផ្ញើអេវ៉ាន់វ៉ាលីចូលមកនៅក្នុងប្រទេសដោយគ្មានសម្ពាធមកប្រយុទ្ធហើយលោកផ្គងទាំងអស់តែម្ដងនៅក្នុងប្រទេសថៃនោះ ពេលប៉ុនជួយមួយនឹងបញ្ហានេះធ្វើឲ្យហ្វេនហ្វេនជួយពិសេសអ្នកគ្រប់គ្រងកម្ពុជាមានការចាប់អរំនឹងភ្នាក់ផ្អល់កោតសរសើរជាមួយនឹងទឹកចិត្តរបស់លោកណាវ៉ាត់យ៉ាងខ្លាំងដែលលោកមានសណ្ឋានអាចនឹងទឹកចិត្តល្អចំពោះមីស្ត្រែនរបស់កម្ពុជាថែមទៀតផងដល់ករណីនេះដោយជនោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe នឹង Like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀត ក្រៅពីផ្ទុនៅការចាប់អារម្មណ៍ខ្លាំងទៅលើកម្មវិធី Miss Grand International ដែលបានរកឃើញម្ចាស់មកកត់នៅក្នុងឆ្នាំនេះដែលជាបវរកញ្ញាតំណាងឲ្យប្រទេសប្រេស៊ីលហៃណូយើងងាកមកមើលទៅលើម្ចាស់ Miss Grand លោកណវ័តវិញអាចដូចជាធ្វើឲ្យគេឯងយល់ចិត្តទុកដាក់ទៅលើជីវិតរបស់ ਲੋ កបែបស៊ីមីឡៃរបស់ ਲੋ កផងដែរជាមួយនឹងគ្នានេះតាមរយៈប្រពន្ធពលរដ្ឋមួយបានបោកបងហាញអំពីផ្ទះវិឡាដ៏ធំប្រណិតស្ម័គ្រកាយរបស់ម្ចាស់កម្មវិធី Miss Grand ដែលមានជាលក្ខណៈអភិជននឹងត្រូវបានគេដឹងថាមានទំលៃប្រមាណជាខ្ទង់100លានបាតប្រហែលជា2ក بية 6លានដុល្លារបាល់តាមរយៈសាព័ត៌មានផ្ទះវិឡារបស់លោកនវ័ណ្ឌគឺស្ថិតនៅជ័យប្រទេសថៃដែលទស្សនភាពនៅខាងក្រៅត្រូវបានទៅតាំងលីពពណ៌សឆាតឆៃនឹងរួមផ្សំជាមួយនឹងបារោបែបរ៉ូម៉ង់ទិកនឹងក៏ដូចជាសសដូចរ៉ូម៉ាំង អាយនៅក្នុងខាងក្នុងផ្ទះគឺមានរៀងរចនាបទជាឈើរួមទាំងបញ្ចូលគ្នានៅកំនូព្រំដែនធ្វើអំពីមាដើម្បីបន្ថែមភាពប្រណិតនៅលើទស្សនវិជ្ជានៅក្នុងផ្ទះទាំងមូលយ៉ាងណាមិនទន្ទឹមនឹងការបែងចែកដែលបានបង្ហោះឡើងដោយស្ថាបនិក Miss Crane International រုပ်នេះបាននិយាយថាលោកកើតនឹងធម៌ធាត់នៅក្នុងគ្រួសារក្រីក្រ ហើយដោយសារតែជីវភាពបែបនេះកាលពីនៅក្មេងអញ្ចឹងเติបលោកខិតខំធ្វើផ្ទះឲ្យធំដើម្បីឲ្យដឹងថាការរស់នៅបែបស៊ីមិល័យនឹងរស់នៅបែបផ្ទះធំត្រនំខ្ពស់ស្រួលបណាក្រៅតែពីមានការចាប់អារម្មណ៍ខ្លាំងនៅលើនោះផងដែរលោកណាវ៉ាត់បានធ្វើឲ្យម្នាក់ៗកត់សរសើរលោកគ្រប់ៗគ្នាយ៉ាងណាមិនទន្ទឹមនឹងគ្នានេះផងដែរបើយើងទៅតាមសារព័ត៌មានក្នុងស្រុក ដែលវិឡារបស់លោកនវ័តស្ថិតនៅក្នុងប្រទេសថៃនោះគឺទន្ទឹមនឹងការចែកច່າຍដំឡែកបន្ថែមនិងបង្ហាញអំពីស្ថាបនិក Miss Grace International របស់នេះលោកក៏បាននិយាយថាលោកធំធាត់នឹងក្រុមគ្រួសារក្រីក្រកាលពីនៅក្មេងលោកតែងតែស្រមៃចង់សងទះនឹងចិញ្ចឹមឪពុកម្ដាយបើទោះបីជាបានរួមធ្វើហើយឪពុកម្ដាយរបស់លោកគឺមិនបាននៅក្បែរដោយក៏លោកនៅតែធ្វើដរដាល់ ដូចនពរមេនីមានប៉ណាំងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្តតាមទៀតសូមមេត្តាជួយ subscribe នឹង like